សូមគោរពជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានទស្សនានៃការផ្សាយរបស់ពេកនៃវិទ្យុអប្សរាជាទីមេត្រីខណៈពេលនេះនាងខ្ញុំលឿងសុផានីសូមជូនព្រឹត្តិការណ៍ប្រចាំថ្ងៃរយៈពេល9ខែឆ្នាំ2024កម្ពុជានាំចេញកៅស៊ូប្រមាណ725,000តោនកើនជាង 3% ខណៈទីផ្សារមានតម្លៃល្អអាមេរិកអនុម័តលក់យន្តហោះខ្លោមមើលលើអាកាស Model E7 ចំនួន4គ្រឿងតម្លៃ75,000 ដុល្លារអ្នកធ្វើការងារក្នុងវិស័យអប់រំស្នើឲ្យសិស្សទើបតែប្រឡងបាក់ឌុបរួចប្រុងប្រយ័ត្នចំពោះការបោកបញ្ឆោតតាមអនឡាញត្រីវិស័យប្រព័ន្ធតម្រង់ទិសយុវជនក្នុងការជ្រើសរើសជំនាញនិងអាជីពស្របតាមបុគ្គលិកលក្ខណៈកីឡាករកីឡាករនីកម្ពុជាត្រៀមដណ្ដើមមេដាយស៊ីហ្គេមលើកទី33នៅថៃរួមជាមួយនឹងព្រឹត្តិការណ៍សំខាន់សំខាន់មួយចំនួនទៀតជាកិច្ចចាប់ផ្ដើមនៃកម្មវិធីនាងខ្ញុំសូមជូនព្រឹត្តិការណ៍សេដ្ឋកិច្ចនិងអប់រំរយៈពេល9ខែឆ្នាំ2024កម្ពុជានាំចេញកៅស៊ូប្រមាណ725,000តោនកើនជាង 3% ខណៈទីផ្សារមានតម្លៃល្អលំអិតព័ត៌មានដោយលោកប៉ារ៉ាឌីយោងតាមអគ្គនាយកដ្ឋានកៅស៊ូនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានដឹងថាគិតត្រឹមខែកញ្ញាឆ្នាំ2024កន្លងទៅនេះកម្ពុជាសម្រេចបានការនាំចេញកៅស៊ូចំនួន 248,535 តោនកើនឡើងប្រមាណ 1,316 តោនស្មើនឹង 3% 50% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនខណៈដែលតម្លៃមានភាពល្អប្រសើរជាងឆ្នាំកន្លងទៅពោលគឺទទួលបានតម្លៃ 1,586 ដុល្លារក្នុង1តោនកើនឡើង215ដុល្លារក្នុង1តោនស្មើនឹង 15% 72% បើធៀបទៅនឹងឆ្នាំមុនអ្នកអង្គការលឹមហេងអនុប្រធានសភាពាណិជ្ជកម្មកម្ពុជាបានប្រាប់បណ្ដឹងថាក្នុងរយៈពេលប្រមាណខែចុងក្រោយនេះតម្លៃកៅស៊ូមានភាពល្អប្រសើរធ្វើឲ្យកៅស៊ូលក្ខណៈគ្រួសារទទួលបានផលចំណេញច្រើនគួរសមហើយក្រុមហ៊ុនចំការកៅស៊ូធំៗក៏ទទួលបានផលចំណេញដូចគ្នាផងដែរហើយបើតម្លៃកៅស៊ូកាន់តែមានតម្លៃល្អនឹងអាចជួយជំរុញឲ្យការដាំកៅស៊ូមានភាពរីកចម្រើនស្របពេលដែលមានរោងចក្រសម្បកកង់រថយន្តចំនួន3កំពុងដំណើរការយ៉ាងសកម្មនៅកម្ពុជាហើយនៅពេលឆាប់ៗខាងមុខនេះនឹងមានរោងចក្រផលិតសម្បកកង់រថយន្តចំនួន2ទៀតត្រៀមបើកដំណើរការអ្នកអង្គការបានគូបញ្ជាក់ថាការដែលមានវត្តមាននៅរោងចក្រសម្បកកង់រថយន្តនៅកម្ពុជាធ្វើឲ្យការប្រើប្រាស់កៅស៊ូនៅក្នុងស្រុកកាន់តែមានភាពល្អប្រសើរច្រើនជៀសវាងការនាំចេញនៅវត្ថុធាតុដើមពាក់កណ្ដាលសម្រាប់នៃកៅស៊ូហើយនាំចូលផលិតផលសម្បកកង់រថយន្តចូលមកពីខាងក្រៅប្រទេសដែលមានតម្លៃថ្លៃសូមជម្រាបជូនថាដំណាំកៅស៊ូមានវត្តមាននៅក្នុងប្រទេសកម្ពុជាជាង1សតវត្សមកហើយនិងកំពុងបន្តរួមចំណែកដល់សេដ្ឋកិច្ចសម្រាប់កម្ពុជាវិស័យកៅស៊ូជាប្រភពចំណូលថវិកាជាតិនិងប្រភពការងាររបស់ប្រជាជនតាមរយៈគម្រោងហ្វសៀផលិតកម្មកៅស៊ូក្នុងប្រទេសកម្ពុជាថៃនិងវៀតណាមមានប្រមាណ45%នៃផលិតផលកៅស៊ូពិភពលោកដែលលាតសន្ធឹងលើផ្ទៃដីជាង5កណ្ដោសញ្ញា5លានហិកតាក្រសួងរៀបចំដែនដីនិងរៀបចំកែលម្អសួនច្បារនិងអគារចាស់ៗក្នុងរាជធានីភ្នំពេញឲ្យមានសោភ័ណភាពល្អឡើងវិញដើម្បីទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិកន្លងមករាជរដ្ឋាភិបាលអញ្ញាធរធនាជាតិនិងថ្នាក់ក្រោមជាតិបានរៀបចំសួនច្បារនានានៅក្នុងរាជធានីភ្នំពេញនិងអគារចាស់ចាស់ដែលបានបន្សល់ទុកតាំងពីសម័យមុនឲ្យមានសោភ័ណភាពស្រស់ស្អាតនិងទាក់ទាញឡើងវិញហើយក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដែលជាសេនាធិការមួយរបស់រាជរដ្ឋាភិបាលនិងបន្តរៀបចំសួនច្បារអគារចាស់ចាស់ដែលមាននៅក្នុងរាជធានីភ្នំពេញឲ្យមានសោភ័ណភាពនិងធ្វើឲ្យក្រុងភ្នំពេញកាន់តែស្រស់ស្អាតកាន់តែមានភាពទាក់ទាញទេសចរជាតិនិងអន្តរជាតិថ្លែងនៅក្នុងពិធីប្រគួតវគ្គផ្ដាច់ព្រ័ត្រស្នាដៃរចនាសហគមន៍ក្រោមប្រធានបណ្ឌភូមិមួយសហគមន៍មួយកាលពីពេលថ្មីៗកន្លងទៅនេះអាយដំហងសុតសំភាអនុរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងជាអគ្គលេខាធិការគណៈស្ថាបត្យករកម្ពុជាបានមានប្រសាសន៍ថានៅក្នុងរាជធានីភ្នំពេញមានសួនច្បារនិងអគារចាស់ចាស់ជាច្រើនត្រូវបានរៀបចំកែលម្អរួចហើយហើយក៏បានឃើញថាសួនច្បារនិងអគារចាស់ចាស់ដែលបានកែលម្អទាំងនោះបានទាក់ទាញមនុស្សទាក់ទាញភ្ញៀវទេសចរជាច្រើនផងដែរឯកឧត្តមបានបន្តថាដើម្បីទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យកាន់តែច្រើនឡើងថែមទៀតនោះក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់បានដាក់ផែនការរៀបចំកែលម្អទីក្រុងកែលម្អសួនច្បារដែលមានស្រាប់កែលម្អអគារចាស់ចាស់
ដែលបានបន្សល់ទុកតាំងពីសម័យមុនៗដើម្បីឲ្យទីក្រុងភ្នំពេញកាន់តែមានភាពស្រស់ស្អាតនិងប្រើជាប្រយោជន៍ដល់សាធារណជនឯកឧត្តមបានមានប្រសាសន៍បញ្ជាក់ថាបច្ចុប្បន្ននេះមានសួនច្បារនិងអាគារចាស់ចាស់មួយចំនួនដូចជាសួនច្បារផ្សារចាស់អាគារបណ្ណាល័យជាតិជាដើមនិងមានអាគារសួនច្បារជាច្រើនទៀតដែលត្រូវបានកែលម្អឡើងវិញសួនច្បារផ្សារចាស់នៅពេលអនាគតនឹងត្រូវកែលម្អឲ្យក្លាយជាសួនច្បារដែលទាក់ទាញពីព្រោះតំបន់នេះនឹងក្លាយជាតំបន់កុលស្ពានតភ្ជាប់ទៅកាន់ក្រុងអរិយខ្សាត់ខេត្តកណ្ដាលហើយតំបន់កុលស្ពានត្រូវខាងកើតអរិយខ្សាត់ក៏ត្រូវអភិវឌ្ឍដើម្បីទាក់ទាញប្រជាជននិងទេសចរនៅតំបន់នោះដែរអាមេរិកអនុម័តលក់យន្តហោះខ្លមើលលើអាកាស model E7 ចំនួន4គ្រឿងតម្លៃ75,000 លានដុល្លារជូនព័ត៌មានដោយលោកប៉ារ៉ាឌីមុនការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកថ្មីជាផ្លូវការប៉ុន្មានថ្ងៃតែប៉ុណ្ណោះប្រទេសកូរ៉េខាងត្បូងបានទទួលភ្លើងខៀវជាផ្លូវការហើយដើម្បីអាចបញ្ជាទិញយន្តហោះជំនាញខាងខ្លមើលនិងផ្ដល់សញ្ញាជាមុនប្រភេទ E7 Aerobone ចំនួនដល់ទៅ4គ្រឿងយន្តហោះដែលត្រូវបានគេឲ្យឈ្មោះថា Vegetal ទាំង4គ្រឿងនេះមានតម្លៃ75,000 លានដុល្លារហើយក្នុងកញ្ចប់នោះមានទាំងម៉ាស៊ីនយន្តហោះម៉ាក CMF56 ចំនួន10គ្រឿងផ្សេងទៀតផងដែរE7 មានសមត្ថភាពពិសេសដែលអាចផ្ដល់នូវការគ្រប់គ្រងសមរភូមិនិងការស៊ើបការសម្ងាត់ការឃ្លាំមើលនិងការឆ្លប់យកការដែលអនុញ្ញាតឲ្យប្រតិបត្តិការអាចស្កេនទីតាំងសមរភូមិនិងតាមដានចលនារបស់សត្រូវព្រមទាំងសកម្មភាពជនស៊ីវិលនៅទីតាំងផ្ទាល់ដីផងដែរយន្តហោះ Vegetal នេះផងដែរនឹងធ្វើឲ្យប្រសើរឡើងនូវការស៊ើបការសម្ងាត់ការឃ្លាំមើលនិងការឆ្លប់យកការរបស់កូរ៉េខាងត្បូងនិងការព្រមានជាមុនជាមួយនឹងសមត្ថភាពគ្រប់គ្រងលើអាកាសព្រមទាំងធ្វើឲ្យប្រសើរឡើងពីរបៀបដែលកងទ័ពអាកាសកូរ៉េខាងត្បូងធ្វើអន្តរកម្មជាមួយយោធាសហរដ្ឋអាមេរិកក្រមមន្ត្រីបាននិយាយថាកូរ៉េខាងត្បូងនឹងមិនពិបាកក្នុងការដាក់បញ្ចូលយន្តហោះ Vegetal ទៅក្នុងកងកម្លាំងរបស់ខ្លួនហើយកញ្ចប់តម្លៃ4កណ្ដាលសញ្ញា92,000 លានដុល្លារនេះនឹងមិនផ្លាស់ប្ដូរសមតុល្យយោធាមូលដ្ឋាននៅក្នុងតំបន់នោះឡើយគួរឲ្យដឹងផងដែរថាបច្ចុប្បន្នកងកម្លាំងទ័ពអាកាសអូស្ត្រាលីបានប្រតិបត្តិការយន្តហោះប្រភេទនេះជាច្រើនគ្រឿងរួចមកហើយខណៈដែលទ័ពអាកាសអាមេរិកខ្លួនឯងក៏បានបញ្ជាទិញ Vegetal បន្ថែមប្រមាណជា26គ្រឿងបន្ថែមទៀតដើម្បីយកទៅជំនួសយន្តហោះស៊េរីចាស់ Isri Sentry AWA CF Lynx អ្នកធ្វើការងារក្នុងវិស័យអប់រំស្នើឲ្យសិស្សទើបតែប្រឡងបាក់ឌុបរួចត្រូវប្រុងប្រយ័ត្នចំពោះការបោកបញ្ឆោតតាមអនឡាញបន្ទាប់ពីប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបរួចសិស្សានុសិស្សនឹងចាប់ផ្ដើមជីវិតសិក្សានៅមហាវិទ្យាល័យដែលតម្រូវឲ្យសិស្សនៅតាមទីជនបទត្រូវឡើងមករាជធានីភ្នំពេញដើម្បីបន្តការសិក្សាស្របជាមួយគ្នានេះគេក៏សង្កេតឃើញថាមានការបង្ហោះសារនៅលើបណ្ដាញសង្គមជាច្រើនពីការផ្ដល់អាហារូបករណ៍ការផ្ដល់កន្លែងស្នាក់នៅដែលមានតម្លៃទាបក៏ដូចជាឱកាសការងារជាដើមសម្រាប់អ្នកធ្វើការនៅក្នុងវិស័យអប់រំបានមើលឃើញពីបញ្ហាមួយចំនួននិងអំពាវនាវឲ្យសិស្សដែលទើបតែប្រឡងបាក់ឌុបរួចត្រូវប្រុងប្រយ័ត្នចំពោះការបោកបញ្ឆោតតាមរយៈអនឡាញតាមរយៈបណ្ដាញសង្គមកាលពីពេលថ្មីៗនេះក្រសួងអប់រំយុវជននិងកីឡាបានអំពាវនាវដល់សិស្សានុសិស្សដែលទើបតែប្រឡងបាក់ឌុបរួចត្រូវប្រុងប្រយ័ត្នចំពោះការបោកបញ្ឆោតតាមអនឡាញមានដូចជាការសន្យាផ្ដល់ជាអាហារូបករណ៍ការសន្យាផ្ដល់ការងារនិងការជួលកន្លែងស្នាក់នៅជាដើមដែលនាំឲ្យខាតបង់ប្រាក់កាក់ក៏ដូចជាពេលវេលារបស់សិស្សានុសិស្សលោកជំទាវខុនវិជ្ជការអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាមានប្រសាសន៍ថាស្របពេលដែលបច្ចេកវិទ្យាជឿនលឿននិងផ្ដល់ប្រយោជន៍ក៏ដូចជាជួយសម្រួលដល់ការរស់នៅរបស់មនុស្សប្រព័ន្ធបច្ចេកវិទ្យាមួយនេះក៏ជាអាវុធមុខពីរដែលត្រូវយកចិត្តទុកដាក់និងប្រុងប្រយ័ត្នកញ្ញាសុកស្រីនុតបច្ចុប្បន្នជាគ្រូបង្រៀននៅសាលាឯកជនមួយបានរៀបរាប់ពីបទពិសោធន៍ដែលនាងធ្លាប់ត្រូវបានគេឆោតបោកពេលឡើងមករៀននៅភ្នំពេញដំបងការនោះដោយសារតែមានចិត្តចង់ទទួលបានការងារធ្វើដើម្បីជួយសម្រួលបន្ទុកគ្រួសារនាងបានជឿតាមការផ្សព្វផ្សាយនៅលើបណ្ដាញសង្គមដោយថាពេលចូលរៀនសាលានោះគេនឹងផ្ដល់ការងារឲ្យធ្វើប៉ុន្តែអ្វីដែលនាងគិតគឺខុសស្រឡះពេលដែលបានបង់លុយចូលរៀនហើយការងារដែលសាលាសន្យានឹងផ្ដល់ឲ្យនោះគឺជាការបញ្ចុះបញ្ចូលមិត្តភ័ក្ដិឲ្យមកចូលរៀនសាលានោះដែរដើម្បីទទួលបានភាគរយដោយឡែកការរៀនសូត្រនៅទីនោះវិញគឺមិនគ្រប់ម៉ោងទៅតាមការសន្យានោះទេដែលធ្វើឲ្យនាងខាតទាំងពេលវេលានិងប្រាក់កាក់លោកជីសុផាតអ្នកជំនាញក្នុងវិស័យបច្ចេកវិទ្យាក៏បានមើលឃើញដែរថាបច្ចុប្បន្ននេះមានជនខិលខូចមួយចំនួនបានទាញយកឱកាសពីប្រជាប្រិយភាពនៅលើបណ្ដាញសង្គមដោយយកផលប្រយោជន៍ដោយមិនខ្វល់ថាវាគឺជារឿងអាក្រក់ឬឆោតបោកនោះឡើយក្នុងទស្សនវិជ្ជានេះលោកសុផាតស្នើទៅដល់សិស្សានុសិស្សដែលទើបតែប្រឡងបាក់ឌុបរួចពិសេសសិស្សដែលមកពីបណ្ដាខេត្តត្រូវស្វែងយល់បន្ថែមប្រសិនបើទទួលបានព័ត៌មានអ្វីមួយដូចជាករណីផ្ដល់អាហារូបករណ៍ផ្ដល់កន្លែងស្នាក់នៅឬផ្ដល់ការងារធ្វើជាដើមព្រោះវាអាចជាករណីបោកបញ្ឆោតបើតាមលោកជីសុផាតប្រសិនបើសិស្សានុសិស្សជួបនៅករណីសន្យាផ្ដល់ជាអាហារ
ประกอบการผลกันหลายสนานหรือการผลกำจัยก็โดยเฉพาะกับเซมเซ็งส่งผลสะสมยอบาปีเนตไดสกอร์สันทั่วการเพียงตอดปอดมีนประพบในเนตปอดปอดมีนอัจฉริยะแล้วโดยเฉพาะตีตังเฉียสไนมีนเพจเพลการระบาดสถาบันนุชเจดามสำหรับเสดายกอดเติบตายหมอกปีแคสซัวเกอบานชรานเพียงตอดไอบานชรานกุมเชื่อปอดมีนตายมือชาวส่งเพียงตอดปอดมีนแต่งอ่อนนั่งไอบานฉบับล้วนมุนเปิลเชื่อแต่เลนนามันเนี้ยเติร์จามท้ากุมรอฮะเชื่อเกเปត្រីវិស័យប្រព័ន្ធតម្រង់ទិសយុវជនក្នុងការជ្រើសរើសជំនាញនិងអាជីពស្របតាមបុគ្គលិកលក្ខណៈត្រីវិស័យគឺជាកម្មវិធីទ្រស័ព្ទដៃឆ្លាតវៃរបស់ក្រសួងអប់រំយុវជននិងកីឡាដែលបង្កើតឡើងក្នុងគោលបំណងគាំទ្រដល់សិស្សានុសិស្សកម្រិតថ្នាក់ទី9ដល់ថ្នាក់ទី12ក្នុងការតម្រង់ទិសវិជ្ជាជីវៈតាមរយៈការធ្វើស្វ័យវាតម្លៃអំពីជំនឿមុខរបរអាជីពនិងការសិក្សាដែលជាទុនបំរុងជួយពួកគេឲ្យមានមូលដ្ឋានក្នុងការរៀបចំផែនការសិក្សានិងអាជីពនាពេលអនាគតបានសមរម្យលោកតាំងសុភាប្រធានការិយាល័យនៃនាយកដ្ឋានតម្រង់ទិសវិជ្ជាជីវៈនិងជាអ្នកជំនាញអេបត្រីវិស័យមានប្រសាសន៍ថាការជ្រើសរើសមុខជំនាញសាបានត្រឹមត្រូវស្របតាមចំណងចំណូលចិត្តនិងសមត្ថភាពនឹងធ្វើឲ្យសិស្សានុសិស្សចំណេញពេលវេលាក្នុងការសិក្សាជំនាញបន្ទាប់ពីបញ្ចប់ការសិក្សាចំណេះទូទៅហេតុផលនេះហើយទើបអេបត្រីវិស័យបង្កើតឡើងក្នុងទម្រង់មិនប្រើប្រព័ន្ធអ៊ីនធឺណិតដោយប្រើបានទាំងប្រព័ន្ធ iOS និង Android ក្នុងគោលបំណងផ្តល់ព័ត៌មានតម្រង់ទិសវិជ្ជាជីវៈរៀបចំផែនការសិក្សានិងការចាប់យកជំនាញវិជ្ជាជីវៈសម្រាប់បង្កើតជាអាជីពការងារនៅថ្ងៃអនាគតសម្រាប់សិស្សកម្រិតមធ្យមសិក្សាជាពិសេសក្រុមសិស្សថ្នាក់ទី9ដល់ថ្នាក់ទី12លោកសុភាបញ្ជាក់បន្ថែមថាលក្ខណៈពិសេសរបស់អេបត្រីវិស័យមានចំនួន5ចំណុចសំខាន់ៗក្នុងនោះរួមមានទី1ជាឧបករណ៍តេស្តវាតម្លៃគឺវាតម្លៃមុខរបរនិងអាជីពឬហៅថាតេស្តបុគ្គលិកលក្ខណៈនិងតេស្តពហុបញ្ញាឬហៅថាតេស្តអំពីភាពឆ្លាតវៃលទ្ធផលនៃការធ្វើតេស្តទាំងពីរនេះអាចជួយសិស្សក្នុងការជ្រើសរើសជំនាញនិងអាជីពសមស្របទៅតាមចំណាប់អារម្មណ៍ជំនាញនិងទេពកោសល្យរបស់សិស្សានុសិស្សពេលបញ្ចប់ថ្នាក់មធ្យមសិក្សាចំណេះទូទៅលើពីនេះលទ្ធផលតេស្តនេះនឹងជួយផ្គូផ្គងមុខជំនាញនិងគ្រឹះស្ថានសិក្សាដែលមានបណ្ដុំបណ្ដាលមុខជំនាញត្រូវជាមួយនឹងបុគ្គលិកលក្ខណៈរបស់សិស្សានុសិស្សទី2ការផ្ដល់ព័ត៌មានអំពីគ្រឹះស្ថានអប់រំទាំងកម្រិតចំណេះដឹងនិងកម្រិតឧត្តមសិក្សានិងការបណ្ដុំបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈទី3បង្ហាញពីពិភពការងារក្នុងវិស័យការងារទាំង16រំលេចអំពីភាពទូទៅលក្ខណៈការងារនិងគុណវុឌ្ឍិគ្រប់គ្រងសំខាន់សំខាន់ក្នុងការងារនីមួយនីមួយទី4ផ្ដល់ជូនវីដេអូតាក់ទងទៅនឹងមុខរបរដែលមានខ្លឹមសារតម្រង់ទិសអំពីមជ្ឈដ្ឋានការងារជាក់ស្ដែងដោយមានអ្នកជំនាញពិតប្រាកដក្នុងវិស័យការងារនីមួយនីមួយនិងទី5ផ្ដល់ជូនប្រភពព័ត៌មានអំពីតម្រូវការទីផ្សារការងារតាមរយៈដំណើរភ្ជាប់ទៅកាន់គេហទំព័រមួយចំនួនរួមមានគេហទំព័រទីភ្នាក់ងារជាតិមុខរបរនឹងការងារគេហទំព័របងស្រីនិងគេហទំព័របងធំជាដើមសារៈសំខាន់នៃមុខងារទាំង5នេះគឺធ្វើយ៉ាងណាឲ្យសិស្សានុសិស្សទទួលបានរូបភាពពីលក្ខខណ្ឌការងារនិងគុណវុឌ្ឍិចាំបាច់សម្រាប់តម្រូវការទីផ្សារការងារជាក់ស្ដែងក្នុងពេលបច្ចុប្បន្នដើម្បីឲ្យពួកគេអាចផ្គូផ្គងការងារទាំងអស់នោះទៅនឹងចំណងចំណូលចិត្តសមត្ថភាពនិងទំនោរផ្ទាល់ខ្លួនដើម្បីសមស្របមុនជ្រើសរើសជំនាញសិក្សាណាមួយលោកសុភាបន្ថែមទៀតថាអេបត្រីវិស័យនេះក៏មានមុខងារពិសេសមួយទៀតគឺមុខងារកំណត់ក្រុមសិស្សងាររងគ្រោះសម្រាប់គ្រូប្រឹក្សាតាមសាលារៀនប្រមូលទិន្នន័យដើម្បីផ្ដល់ជាសេវាប្រឹក្សាផ្ទាល់ជាមួយនឹងសិស្សានុសិស្សលោកបន្ថែមទៀតថាជាផែនការរបស់នាយកដ្ឋានជំនាញទាំងពេលបច្ចុប្បន្ននិងទៅថ្ងៃខាងមុខនោះសម្រាប់ការងារមគ្គុទ្ទេសក៍អាជីពនិងផ្ដល់ការប្រឹក្សាតាមសាលារៀនកម្មវិធីត្រីវិស័យនេះនឹងដើរតួនាទីសំខាន់ក្នុងការណែនាំតម្រង់ទិសការសិក្សានិងការរៀបចំផែនការអាជីពទៅដល់សិស្សានុសិស្សប្រធានការិយាល័យនៃនាយកដ្ឋានតម្រង់ទិសវិជ្ជាជីវៈរូបនេះបានលើកទឹកចិត្តដល់ប្អូនៗជាសិស្សានុសិស្សចាប់ផ្ដើមគិតគូរពីជំនឿអាជីពនិងមុខរបរប្រចាំជីវិតឲ្យហើយក្នុងអំឡុងពេលសិក្សានៅកម្រិតមធ្យមសិក្សាដោយទាញយកកម្មវិធីអេបត្រីវិស័យនេះទៅប្រើប្រាស់ឲ្យអស់សក្តានុពលដើម្បីឲ្យមានមូលដ្ឋានជាក់ស្ដែងក្នុងការសម្រេចចិត្តរៀនជំនាញជ្រើសរើសសាលារៀននិងលក្ខខណ្ឌការងារលើជំនាញដែលខ្លួនស្រឡាញ់នាពេលអនាគតជាកិច្ចបន្តនាងខ្ញុំសូមជូនព្រឹត្តិការកីឡានិងកំសាន្តឯកឧត្តមជាច័ន្ទបរិបោជំរុញឲ្យកីឡាករកីឡាការិនីសម្រួចសមត្ថផលគុណភាពបច្ចេកទេសត្រៀមដណ្ដើមមេដាយស៊ីហ្គេមលើកទី33នៅថៃឯកឧត្តមជាច័ន្ទបរិបោប្រធានសហព័ន្ធកីឡាអេឡិចត្រូនិកកម្ពុជា ESC បានជំរុញលើកទឹកចិត្តឲ្យកីឡាករកីឡាការិនីអេឡិចត្រូនិកកម្ពុជាប្រឹងប្រែងហ្វឹកហាត់ដកហាត់សមត្ថភាពដើម្បីត្រៀមការប្រកួតអន្តរជាតិនានាជាពិសេសត្រៀមកីឡាស៊ីហ្គេមលើកទី33នៅប្រទេសថៃពីថ្ងៃទី9ដល់ថ្ងៃទី20ខែធ្នូឆ្នាំ2025ខាងមុខថ្លែងក្នុងសន្និសីទសារព័ត៌មាននៅទីស្តីការក្រសួងព័ត៌មានឯកឧត្តមជាច័ន្ទបរិបោបានមានប្រសាសន៍ឲ្យកីឡាករកីឡាការិនីសម្រួចសិទ្ធិផ
លគុណភាពបច្ចេកទេសត្រៀមខ្លួនឲ្យបានល្អប្រសើរដើម្បីដណ្ដើមមេដាយជូនប្រទេសជាតិក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី33នៅប្រទេសថៃបន្ទាប់ពីទទួលបានជោគជ័យនិងមោទនភាពដែលប្រភេទកីឡាអេឡិចត្រូនិកកម្ពុជាឈ្នះមេដាយមាសលើកទីផែនការយុទ្ធសាស្ត្ររបស់ក្រសួងអប់រំយុវជននិងកីឡានិងគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាក្នុងនាមជាម្ចាស់ផ្ទះស៊ីហ្គេមលើកទី32កាលពីឆ្នាំ2023កន្លងទៅប្រធានសហព័ន្ធរូបនេះស្នើឲ្យកីឡាករកីឡាករនីអេឡិចត្រូនិកទាំងអស់ត្រូវគោរពឲ្យបាននៅក្រមសីលធម៌វិន័យកីឡាឲ្យបានខ្ជាប់ខ្ជួនជាពិសេសគឺត្រូវជៀសឲ្យឆ្ងាយពីសារធាតុញៀនឬសារធាតុហាមឃាត់ក្នុងកីឡាដូប៉ាឬសារធាតុលើកម្លាំងជាដើមឯកឧត្តមបានលើកទឹកចិត្តដល់កីឡាករកីឡាករនីដែលត្រៀមចូលរួមប្រកួតកីឡាអេឡិចត្រូនិកជ្រើសរើសជើងឯកថ្នាក់ជាតិក្នុងខែវិច្ឆិកាឆាប់ៗខាងមុខនេះត្រូវប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដោយកាលនោះជើងយកឈ្នះជើងឯកក្នុងប្រទេសត្រូវចូលរួមតំណាងជាតិចេញទៅប្រកួតនៅក្រៅប្រទេសអាយដាមលុនសាមឌីអគ្គលេខាធិការ EST បានឲ្យដឹងថាស្ថាប័នកីឡាអេឡិចត្រូនិកកម្ពុជាក្រុងបញ្ជូនក្រុមកីឡាករនីមកពីក្រុម CFU Serendipity MLBB តំណាងក្រុមជម្រើសជាតិ Angkor Warriors ចូលរួមប្រកួតជើងឯកពិភពលោកលើកទី16នៅរាជធានីរីយ៉ាដព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតពីថ្ងៃទី11ដល់ថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2024ក្នុងពេលនេះសហព័ន្ធនឹងចូលមហាសន្និបាតប្រចាំឆ្នាំរបស់សហព័ន្ធកីឡាអេឡិចត្រូនិកអន្តរជាតិ IESF ផងដែរបន្ទាប់មកក្រុមកីឡាករនិងកីឡាករនីជម្រើសជាតិ Angkor Warriors នឹងទៅចូលរួមប្រកួត Asian Esports Game 2024ដែលសហព័ន្ធនឹងបញ្ជូនកីឡាពីរវិញ្ញាសាគឺ MLBB Female និង eFootball Mobile នៅប្រទេសថៃពីថ្ងៃទី23ដល់ថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2024ប៉ុន្តែវិញ្ញាសា eFootball Mobile ប្រកួតដល់ថ្ងៃទី2ខែធ្នូឆ្នាំ2024ប្រកួតកីឡាពានរង្វាន់សម្ដេចក្រឡាហោមសុខេងយុវជនម្នាក់លេងកីឡាមួយប្រភេទប្រចាំជីវិតនិងជាឆ្ងាយពីគ្រឿងញៀនការប្រកួតកីឡាពានរង្វាន់សម្ដេចក្រឡាហោមសុខេងឆ្នាំ2024ត្រូវបានរៀបចំឡើងដោយសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តបាត់ដំបងថ្លែងនៅក្នុងពិធីបើកការប្រកួតជាផ្លូវការឯកឧត្តមសុសុខាអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាទទួលបន្ទុកខេត្តព្រៃវែងបាត់ដំបងនិងខេត្តបន្ទាយមានជ័យជាតំណាងឯកឧត្តមហ៊ុនម៉ាណីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានបញ្ជាក់ថាការប្រកួតកីឡាពានរង្វាន់សម្ដេចក្រឡាហោមសុខេងឆ្នាំ2024គឺជាការប្រកួតលើកទី2ហើយនៅបន្តធ្វើជារៀងរាល់ឆ្នាំក្នុងក្របខ័ណ្ឌកម្រិតខេត្តដែលអនុញ្ញាតឲ្យប្រជាពលរដ្ឋជាពិសេសប្អូនៗជាយុវជនបានចូលរួមប្រកួតប្រជែងឯកឧត្តមបន្តថាការបង្កើតព្រឹត្តិការណ៍នេះឡើងក្នុងគោលបំណងដើម្បីបង្កើននិងលើកកម្ពស់នូវសុខុមាលភាពប្រជាពលរដ្ឋដែលជាសសរទ្រូងនៃប្រទេសជាតិដើម្បីរឹតចំណងសាមគ្គីភាពមិត្តភាពរវាងសសរយកតាមបណ្ដាក្រុងស្រុកឯកឧត្តមក៏បានណែនាំដល់អ្នករៀបចំឲ្យរៀបចំប្រកបទៅដោយការទទួលខុសត្រូវខ្ពស់ឲ្យមានស្តង់ដារតែមួយដោយការប្រកួតលក្ខណៈជាតិដែរដើម្បីឲ្យកីឡាករកីឡាករនីអាចរៀនសូត្រដកស្រង់បទពិសោធន៍បានឯកឧត្តមសរថាប្រធានសសរយកខេត្តបាត់ដំបងបានបញ្ជាក់ថាការប្រកួតកីឡាពានរង្វាន់សម្ដេចក្រឡាហោមសុខេងឆ្នាំនេះក្រោមប្រធានបទយុវជនម្នាក់លេងកីឡាមួយប្រភេទប្រចាំជីវិតនិងជាឆ្ងាយពីគ្រឿងញៀនប្រធានបទនេះនៅក្នុងគោលបំណងដើម្បីឲ្យប្រជាពលរដ្ឋជាពិសេសយុវជនមានសុខភាពល្អបង្កើននូវសាមគ្គីភាពមិត្តភាពជាឆ្ងាយពីគ្រឿងញៀននិងកាត់បន្ថយភាពអសកម្មផ្សេងៗក្នុងសង្គមនិងរួមចំណែកនៅក្នុងការលើកកម្ពស់វិស័យកីឡាការប្រកួតចាប់ផ្ដើមពីថ្ងៃទី10ខែវិច្ឆិការហូតដល់ពាក់កណ្ដាលខែធ្នូនឹងមាន4វិញ្ញាសាសម្រាប់ការប្រកួតគឺបាទាត់បាទះវិស័យនិងបេតុងចំណែកឯកឧត្តមសុកលូអភិបាលខេត្តបាត់ដំបងបានប្រណីលើការរៀបចំព្រឹត្តិការណ៍ប្រកួតកីឡាពានរង្វាន់សម្ដេចក្រឡាហោមសុខេងរបស់សសយកខេត្តបាត់ដំបងជាការបង្ហាញពីសុខសន្តិភាពការតំណាក់តំណងល្អក្នុងស្មារតីសាមគ្គីភាពភាតរភាពក្រំពាកស្លោកកីឡារស់ក្នុងសន្តិភាពមកដឹងពីហេតុផលគួរឲ្យស្រឡាញ់ដែលឆ្មាចូលចិត្តយកមុខមកត្រដោះនឹងជើងមនុស្សជូនព័ត៌មានដោយកញ្ញាសរិទ្ធលីកាអាយនិយាយបានថាមនុស្សស្ទើរតែគ្រប់រូបគង់ប្រហែលជាធ្លាប់ជួបសត្វឆ្មាចូលមកត្រដោះមុខនឹងជើងជាក់ជាមិនខានតាមពិតទៅមិនមែនមានតែជើងមនុស្សមួយមុខទេតែសត្វចិញ្ចឹមប្រភេទនេះតែងតែចូលចិត្តយកមុខទៅត្រដោះស្ទើរតែគ្រប់យ៉ាងនៅពេលដែលវាបានជួបជាពិសេសនៅតាមជ្រុងតុកជ្រុងទូនឹងតែម្ដងតើអ្នកចាប់អារម្មណ៍ដែរទេថាវាធ្វើបែបនេះដើម្បីអ្វីតើមកពីវារមាស់មុខឬយ៉ាងណា1កំណត់ភាពជាម្ចាស់ឆ្មាមានក្រពេញខ្លាំងនៅបរិវេណផ្ទាល់ដូចនេះនៅពេលដែលវាយកមុខទៅត្រដោះនឹងអ្វីមួយវាកំពុងតែផ្ទេរ
ลันรบบอคล้วนเตอร์รบบอนูก็โดยชีบัญเจ้าท้านี่คือชีมาจากกรรมสิทธิ์ในรบบอนูปีตุ้มเนี่ยตุ้มน้องแบบชมาการเดียเตียรบบอมนูอาชีกาสัมเปียจับได้หรือกายวิกาดอตเตียเตอร์ตามวัปทอประเพณีนิมุยนิมุยแต่สำหรับชมาปุ่วีปราปรากายวิกาสกอร์รบบอชมาได้กายยกทบอลเตอร์ตรดอกเนียบ๊ยพีซาสไนแบบชมามันเข้าคะแนนนั่งตุ่มเนี่ยตุ่มน้องแบบชมาโนเต้บาสันจิชมาตัวบ้านอารมณ์สนาจิมวยเนี่ยกรุบกรวนเวียนนั่งยกทัพปอร์บักล้วนมากระดอนนั่งทัพปอร์เนี่ยโดยขณีได้บุ้นจังบ้านจำนับอารมณ์ชมาจิสัตมวยกบ้าได้ปูกายสังเกตนั่งไอ้ดังท้าตรงเวอร์ไว้ได้แต่เตี้ยจำนับอารมณ์รบกวนเนี่ยบานเชสได้บาสันจิเนี่ยตายแต่พอดกายยกจัดตกได้จมพัวสัตจิชมรบกวนเนี่ยเนื้อเป้ได้เวียเตอร์ตระดอมกนั่งเชิงเนี่ยเนื้อเป้นู้เวียนนั่งเคลียนออฟซ็อกหรือไอ้เก้าเวียนนั่งมกทัวร์สกามาเพียบดอดได้ดังใบปลาสัญญาดอเนี่ยលោកស្រីអ្នកនាងកញ្ញាជាទីគោរពពីកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិនសូមស្វាគមន៍មកកាន់វគ្គទី2នៃព្រឹត្តិការណ៍ប្រចាំថ្ងៃនៅក្នុងវគ្គនេះលោកអ្នកនឹងបានទស្សនានូវកិច្ចសម្ភាសន៍ស្តីអំពីសិប្បកម្មផលិតភេសជ្ជៈសុខភាពគឺសួរទស្សនិកជនជាទីគោរពនៅក្នុងថ្ងៃនេះនាងខ្ញុំវិរិយានឹងនាំលោកអ្នកមកកាន់សកម្មមួយកន្លែងដែលគាត់ធ្វើការផលិតនៅភេសជ្ជៈសុខភាពជាពិសេសនោះគឺជាផលិតកម្មមួយផលិតនៅក្នុងស្រុកហើយអ្វីដែលសំខាន់នោះគឺការទទួលនៅវត្ថុធាតុដើមគឺជាផលិតផលនៅក្នុងស្រុកទៀតចង់ដឹងថាតើផលិតផលរបស់គាត់បានគិតគូរអ្វីខ្លះទៅដល់សុខភាពរបស់អ្នកទទួលទានហើយអ្វីខ្លះដែលគាត់ផ្ដល់ជូនទៅដល់អ្នកដែលគាត់អញ្ជើញយកទៅពិសានោះតើទទួលជាមួយនឹងបងបេអ៊ីងគៀនទាំងអស់គ្នាសូមជម្រាបសួរបងចាសប្បាយចិត្តមែនតើបានមកដល់សិប្បកម្មនៃការផលិតភេសជ្ជៈរបស់យើងណាអញ្ចឹងជាដំបូងចង់ឲ្យបងបង្ហាញពីប្រវត្តិខ្លះៗមុននឹងយើងឈានដល់សង្វាក់ផលិតកម្មរបស់យើងថាតើពីមុនបងធ្លាប់ធ្វើអ្វីក៏ដូចជាមានប្រវត្តិយ៉ាងណាដែរបាទជម្រាបសួរបងប្អូនអស់គ្នាខ្ញុំបានបេងហ៊ានប្រវត្តិខ្ញុំមិននិយាយទៅការសិក្សារបស់ខ្ញុំចប់នៅសាលាភូមិន្ទកសិកម្មជំនាញផ្នែកសេដ្ឋកិច្ចផ្នែកកសិកម្មតែក៏ខ្ញុំធ្លាប់រៀនវគ្គខ្លីកែច្នៃចំណេះអាហារនៅសាលា NPIC ចិត្តមួយឆ្នាំហើយក៏យើងចូលចិត្តតាក់ទងការកែច្នៃចំណេះអាហារក៏ខ្ញុំបានធ្វើការផលិតនៅផលិតផលជាច្រើនឆ្លងកាត់ការផលិតផលផលិតផលតាំងពីសម័យធ្វើមីរហូតដល់ brand ខ្ញុំទុកឲ្យបងស្រីខ្ញុំគាត់កាន់កាប់ហើយឥឡូវហ្នឹងក៏យើងផ្ដោតទៅលើផ្នែកភេសជ្ជៈអញ្ចឹងរយៈកាលនៃ brand ថ្មីនេះប្រែនសុហៀងគឺខ្ញុំមកដល់ពេលនេះរយៈពេលហៅថាចូល3ឆ្នាំជាងហើយយើងចាប់ផ្ដើមនៅឆ្នាំ2021ពាក់កណ្ដាលឆ្នាំចាសោះសឹងតែជាផលិតផលនៅក្នុងស្រុកបាទអូចាពិតជាល្អមែនតើនៅក្នុងការដែលយើងផលិតណាថាតើវាមានផលិតផលអីគេខ្លះដែលយើងផ្ដល់ជូនទៅដល់អតិថិជនក៏ដូចជាអ្នកដែលគាត់ទទួលយកទៅហូបសប្ដាហ៍នេះផលិតផលរបស់យើងគឺមាន5 menu ដូចជាទឹកស្ដាយសៀងដែលយើងធ្វើមកពីស្ដេចសៀងខ្មែរបាទថៃទឹកលប៉ៅយើងធ្វើមកពីលប៉ៅរបស់ខ្មែរទឹកស្ដេចខៀវឬថាទឹកស្ដេចបាយតយយើងធ្វើមកពីស្ដេចខៀវរបស់ខ្មែរសូម្បីលឹកតយក៏ខ្ញុំអត់ទិញផ្ទាល់នៅសាដើមកដែរខ្ញុំទិញពីអ្នកដាំផ្ទាល់ទៀតដែលគាត់ធានាថាគាត់អត់បានបាញ់ថ្នាំយើងចុះទៅដល់កន្លែងហ្មងនៅទឹកខ្មៅកន្លែងដាំផ្ទាល់ទឹកកាមជូរព្រឹកគឺយើងចេញមកពីផ្កាមជូរព្រឹករបស់ខ្មែរហើយទឹកពោតខ្ញុំប្រើពោតខ្មែរបើសិនខ្ញុំផលិតផលក្នុងស្រុកខ្ញុំអាចចំណេញផលិតកម្មជាងនឹងច្រើនទៀតប៉ុន្តែខ្ញុំចង់ឲ្យខ្មែរចំណេញទាំងអ្នកដាំបាទដើម្បីពួកគាត់មានទឹកចិត្តក្នុងការដាំហើយដាំនៅអាគប់គុំវត្ថុធាតុដើមដែលមានគុណភាពនេះជាផលិតផលដែលខ្ញុំផលិតដើម្បីគប់គងជូនទៅអតិថិជនខ្មែរចុះសម្រាប់ទីផ្សារក៏ដូចជាដៃគូសហការរបស់យើងមកដល់ពេលនេះថាតើយើងមានដៃគូសហការណាខ្លះដែលគាត់ទទួលពីយើងយកទៅលុបបន្តឬក៏យើងបានចូលផ្សារទំនើបឬក៏ផ្សារពាណិជ្ជកម្មណាខ្លះដែរហើយសប្ដាហ៍ថ្ងៃនេះជាមួយដៃគូសហការយើងលក់បាន 40% លក់ខ្លួនឯងក្នុង 60% ដូចជាតាមរយៈម៉ាតទូចទូចនៅសាលាភូមិន្ទកសិកម្មមានម៉ាតមានខនម៉ាត1ហើយនៅកំពង់សោមមានអតិថិជន2ដែលគាត់យកទៅលក់ត
និយាយទៅសរុបទៅប្រហែលជាចូលជាង20កន្លែងដល់ជាង30កន្លែងដែរតែគាត់យកទៅហើយនឹងលក្ខី supermarket ក៏យើងមាន product យើងទៅដែរគឺ21សាខាប៉ុន្តែយើងចូលបានចូលសាក់ដបងបាន1 menu យើងនឹងចូលទៅប្រហែលមុខទៀតដោយសារពេលនេះវារៀងអាយុកាលវារៀងបានយូរបន្តិចតែបើពេលជា3ផ្សេងទៀតគឺប្រហែលបន្តិចដោយសារតែអាយុកាលវាខ្លីខ្លាំងអញ្ចឹងគឺមានការគ្រប់គ្រងច្រើនហើយមួយទៀតដែរគឺ brand by logistics ក៏គាត់បានយកផលិតផលយើងមកដែរបងហ៊ានមានអ្វីចង់បន្ថែមដែរទេក៏ដូចជាការសំណូមពរថាធ្វើម៉េចឲ្យផលិតផលនៅក្នុងស្រុកមិនត្រឹមតែជាផលិតផលរបស់បងផ្ទាល់ទេដែលជាភេសជ្ជៈជួយទៅដល់សុខភាពថាតើរាល់ផលិតផលរបស់ខ្មែរយើងទាំងអស់នោះយើងគួរតែមានគោលការណ៍ក៏ដូចជាគោលគំនិតបែបណាដើម្បីឲ្យផលិតផលយើងនឹងដើរនៅលើទីផ្សារបានយូរអង្វែងក៏ដូចជាមានការគ្រប់គ្រងខ្លាំងជាការយកឃើញរបស់ខ្ញុំដើម្បីឲ្យជំរុញផលិតផលក្នុងស្រុកហ្នឹងមានភាគី5សំខាន់ភាគីទី1គឺអ្នកផលិតភាគីទី2អ្នកគ្រប់គ្រងវត្ថុធាតុដើមដែលជាកសិករខ្មែរភាគីទី3ឈ្មោះកដាគឺអ្នកដែលគាត់អាចថាដូចជាម៉ាតដូចជាសាទំនើបផ្សេងផ្សេងដែលគាត់ថាជួយសម្រួលហើយភាគីទី3អ្នកតេញដែលគាត់ជួយហៅថាគំនិតជាតិនិយមជួយគ្រប់គ្រងផលិតផលក្នុងស្រុកហើយភាគីទី5រដ្ឋាភិបាលអនុញ្ញាតឲ្យខ្ញុំបញ្ចូលភាគី11ភាគីអ្នកផលិតគឺគាត់គួរតែផលិតនៅអ្វីដែលជាតម្រូវការបរតិជនហើយនឹងខ្សែច្បាប់ផលិតកម្មរបស់គាត់នឹងគឺផលិតឲ្យលក្ខណៈចេញមកគុណភាពឲ្យល្អផលិតឲ្យបានទូលាយហើយលក់នៅក្នុងតម្លៃសមរម្យសម្រាប់អតិជនភីគីអ្នកគ្រប់គ្រងវត្ថុធាតុដើមគាត់ព្យាយាមហៅថាសហការគ្នាគាត់ដាំដុះនៅអ្វីមួយដែលថាជារ៉ូម៉ាតេរីមួយដែលធានាថាវា GAP Gap Good Agriculture Practice មានន័យថាគឺជាហៅថាវត្ថុធាតុដើមដែលធានាថាវាសុវត្ថិភាពដើម្បីទៅជាផលិតផលសម្រាប់គ្រប់គ្រងក្នុងស្រុកមានគុណភាពល្អភាគីទី3ហ្នឹងគឺសូមឲ្យបណ្ដាម៉ាតមានការអនុគ្រោះនៅពេលដែលផលិតកម្មខ្លះគាត់ទាមទារលក្ខខណ្ឌច្រើនពេកហើយជាពិសេសតកតនឹងការបង្វិលលុយអីផ្សេងផ្សេងគាត់ចាប់យូរពេកអ្នកដែលគ្រប់គ្រងក៏គាត់ពិបាកក្នុងការឈរជើងដែរខ្ញុំចង់ឲ្យគាត់មានគំនិតជាតិនិយមមួយហៅថាអាចជួយបានជួយសូមបែរមកធំធំខ្លះខ្ញុំសូមអត់លើកឈ្មោះគាត់អាចចំណេញទៅលើអ្វីផ្សេងទៀតដូចជាផលិតផលនាំចូលគាត់ចំណេញតាផលិតផលក្នុងស្រុកគាត់ថាក្នុងនាមមួយថាជាខ្មែរឬក៏បើគាត់មិនមែនខ្មែរក៏ដោយក្នុងទឹកដីខ្មែរគាត់អាចជួយបានទេអានទាំងអស់ហ្នឹងហើយភាគីទី4តកតនឹងប្រជាជនខ្មែរបើសិនជាយើងអត់គាំទ្រផលិតផលក្នុងស្រុកទេយើងគាំទ្រផលិតផលក្រៅស្រុកគឺយើងអាចបានជួយក្នុងស្រុកគឺយើងជួយក្រៅស្រុកយើងជួយក្រៃសក់គេចំណេញណៃហៅថាចំណេញការងារជាច្រើននៅក្នុងស្រុកគេដល់ពេលនៅស្រុកយើងអត់មានហៅថាមនុស្សអត់ស្អីមានការងារធ្វើសេដ្ឋកិច្ចក្នុងស្រុកក៏ពិបាកដែរហើយបើសិនជាផលិតកម្មគាត់ងើបអត់បានព្រោះมันអាចនៅស្រុកសក់មានអាជីវកម្មធំកើតឡើងហើយវាចាប់ដើមពី SME អាជីវកម្មទូចតែងើបទៅហើយតកតនឹងអ្នកដាំដោះកសិករក៏ចាប់ដើមពីគាត់តិចទៅធំដែរហើយបើសិនជាគ្រប់គ្រងផលិតផលក្នុងស្រុកគឺធ្វើយើងចំណេញចំណេញទាំងអស់គ្នាហើយក៏សូមផ្លែហើយក៏សូមហៅសំណពតដល់រដ្ឋាភិបាលតកតងនឹង event ផ្សេងៗខ្ញុំឃើញធ្វើច្រើនណាស់ពេលខ្លះសូមឲ្យតម្លៃធូរថ្លៃទៅបងអ៊ីហ៊ានមានអ្វីផ្ដាំផ្ញើទៅដល់អតិជនចាស់ថ្មីបបងដើម្បីជួយគ្រប់គ្រងបន្ថែមក៏ដូចជាចង់រកនៅអតិជនថ្មីថ្មីគាត់អាចតំណែងបងតាមរយៈអីដែរចាបងអាចសំណពបានក៏ដូចជាលើកក្នុងខ្សែច្បាប់ផលិតកម្មរបស់យើងអាចផលិតបានច្រើនសម្រាប់អតិជនដែលគាត់ចង់ញ៉ាំហៅថាជាប្រចាំអាចកំងបានហើយយើងនឹងកាត់ជូនតម្លៃពិសេសហើយដឹកជូនគាត់ជាប្រចាំហើយសម្រាប់បងប្អូនឯគាត់មានកម្មវិធីបុណ្យកម្មវិធីអីគាត់អាចកំងបរិមាណច្រើនដែលខ្ញុំធានាថាតម្លៃគឺសមរម្យហើយអាចលើសខ្វះជាមួយនឹងភេសជ្ជៈដែលទុកបានយូរហ្នឹងតែបន្តិចបន្តួចទេហើយងាយស្រួលការដឹកជូនរបស់យើងគឺ24ខេត្តក្រុងតាមរយៈក្រុមហ៊ុនដឹកជូនកំងកាន់ច្រើនហើយថាតម្លៃកាន់តែល្អឬក៏កម្មវិធីជប់ជុំអីមានការកម្មង់យើងនឹងកាត់តម្លៃពិសេសជូនទៀតដែលធានាថាគាត់កម្មង់ទៅគឺអត់ថ្លៃទេកម្មង់កាន់ច្រើនបានតម្លៃកាន់តែល្អហើយមួយទៀតដែរនៅពេលដែលកម្មង់ផលិតផលស៊ូហៀនគឺយើងជួយមនុស្សច្រើនណាស់សប្តាហ៍អាជីវកម្មខ្ញុំគឺយើងជួយមានក្មេងកំព្រាមានមួយចំនួនក៏គាត់ធ្វើការងារមួយយើងហើយសិតធ្វើការងារ full time part time អញ្ចឹងគឺខ្ញុំបានផ្ដល់ឱកាសការងារដល់ពួកគាត់និងមួយទៀតខ្ញុំតែងទិញនៅវត្ថុជាដើមពីកសិករខ្មែរអញ្ចឹងគឺខ្ញុំជួយទិញគាត់នឹងតម្លៃមួយល្អក៏ជួយបង្កើតការងារក្នុងស្រុកដែរអញ្ចឹងនៅពេលជួយសិប្បកម្មស៊ូហ៊ានគឺបានជួយដល់ពួកគាត់ចំណាយសំខាន់មួយទៀត
chấm nấu mà chuẩn nguồn này sắp cam số thiên cứ nhầm bàn phơ chi hai thang sắp rọt thoa tất tam chạm đô của mạng không thiên ở đây nên ở đây là số thiên bàn phơ hai dân phơ chỉ riêng lo sắp ở đây rồi còn sắp ở đây phí đô chẳng bây đài bông bông chui cầm mỏng thì sắp cam số thiên cứ bàn chui tỏ năng màu mà cần phụ dương tôi xin được chân chị ti cầu khả năng bên đi cam vị thi rồi bao giờ bạn xin mà đòi tìm chọn liên nhóm vừa giá rung tiền bòn in hiến đã chi mà cha sập cam su kiên thật là nơi phải chặt sọc phết rung tiền trong càng nghĩa sau đó con sông cầu độc lìa ในนิ่งกิญญาจิติกรบประกาศประจำไงเดลุกเนี่ยบันตัวสนานในเป็นนี้จอบแต่ปัญเนี่ยนิ่งชมเรื่องสุพรรณนี้หนึ่งกรมกางเงี้ยส้มออกก้นหนึ่งส้มกรุบเหลี่ย